ឡាញ់នៃព្រះអង្គចាស់ចាថ្ងៃនេះជួបជាមួយអ្នកគ្រូម្ដងទៀតនៅក្នុងថ្នាក់ភាសាខ្មែររបស់យើងគឺមេរៀនទី26សញ្ញាអាស្ដាឬក៏សញ្ញាលេខ8ចាយើងមើលទីតាំងរបស់សញ្ញាអាស្ដានេះគេដាក់នៅណាគុណណាគឺដាក់នៅខាងលើព្យញ្ញដាក់នៅខាងលើព្យញ្ជនៈចាអញ្ចឹងនៅពេលដែលកូនបានអានល្បះឬមួយក៏អានឃ្លាឬមួយក៏អានអត្ថបទកូនធ្លាប់ឃើញពាក្យដែលមានប្រើសញ្ញាអាស្ដានឹងអត់ចាចាកូនពិតប្រាកដជាធ្លាប់ឃើញចាអញ្ចឹងឥឡូវមុននឹងយើងចូលទៅដល់ការយើងបង្កើតល្បះណាជាមួយអ្នកគ្រូដែលយើងមានពាក្យកណហដែលយកមកប្រើនៅថ្ងៃនេះជាមួយគ្នាមាន3នេះដែលអ្នកគ្រូចង់បង្ហាញដល់កូនចាឥឡូវយើងត្រឡប់ទៅមើលនិយមន័យរបស់យើងទាំងអស់គ្នាសិនណាសញ្ញាអាស្ដាឬសញ្ញាលេខ8ប្រើសម្រាប់សម្គាល់ស្រៈខ្លីចាសញ្ញាអាស្ដាឬសញ្ញាលេខ8ប្រើសម្រាប់ស្រៈខ្លីចានេះគឺជានិយមន័យចាមួយទៀតចាដែលជាយើងសម្គាល់ណាសញ្ញាអាស្ដាប្រើលើព្យញ្ជនៈ4តួកដនហចានេះសម្គាល់ដែលកូនត្រូវចាំដែលចងចាំថាសញ្ញាអាស្ដាមួយនេះគឺកូនត្រូវប្រើទៅលើព្យញ្ជនៈ4តួនេះទេមានតែ4តួនេះទេណាកដនហអញ្ចឹងកដនហថ្ងៃនេះជួបជាមួយយើងជួបជាមួយគ្នានៅក្នុងល្បះដែលអ្នកគ្រូបានបង្កើតល្បះប៉ុន្តែអ្នកគ្រូលើកយកតែ3ទេកនហចំណែកដអ្នកគ្រូអត់យកមកបង្កើតទេចានៅពេលដែលកូនចេះ3នេះក៏ដក៏កូនចេះដែរចាអញ្ចឹងយើងមើលចាតាមរយៈនិយមន័យរបស់យើងហើយយើងសង្កេតមើលរបស់អ្នកគ្រូអ្នកគ្រូនឹងបង្ហាញថាតាមវាប្រើសម្គាល់ស្រៈខ្លីយ៉ាងម៉េចហើយវាមានសម្លេងនោះវាយ៉ាងម៉េចចាឥឡូវយើងមើលរបស់ទី1ខ្ញុំចូលចិត្តអានសៀវភៅប្អូនខ្ញុំក៏ចូលចិត្តអានសៀវភៅដូចខ្ញុំដែរចាទី2នោះណទីកន្លែងនេះដែលយើងកំពុងរកនោះណទីកន្លែងនេះដែលយើងកំពុងរកឃើញទេចាយើងនាំគ្នាអង្គុយស្ដាប់ចម្រៀងដពីរោះក្រោមមនុស្សឈើដត្រជាចាយើងមើលណាតើយើងប្រើសញ្ញាអាស្ដានេះណាសម្រាប់ស្រៈខ្លីបែបណាណាខ្ញុំចូលចិត្តអានសៀវភៅប្អូនខ្ញុំក៏ពីកបើសិនជាកូនអត់ប្រើសញ្ញាអាស្ដាកូននៅតែអានកមែនអត់ចាអញ្ចឹងកូនដាក់សញ្ញាអាស្ដាកូននៅតែកប៉ុន្តែកនេះគឺជាកដែលមានអត្ថន័យដែលមានន័យណាអញ្ចឹងកនេះគឺវាបង្កប់ស្រៈខ្លីកូនធ្លាប់រៀនកវាជាសំឡេងអីគេកូនវាជាសំឡេងពួកអមែនទេចាកអចាកសំឡេងអអញ្ចឹងវាបង្កប់ស្រៈខ្លីនៅខាងក្នុងហ្នឹងណាអញ្ចឹងនេះបញ្ជាក់ពីនិយមន័យរបស់យើងប្រើសម្រាប់ស្រៈប្រើសម្រាប់ស្រៈខ្លីអញ្ចឹងបើយើងដាក់សញ្ញាអាស្ដាបានន័យថាវាកញ្ឆក់សំឡេងហ្នឹងឲ្យវារហ័សបើកូនអត់ដាក់សញ្ញាអាស្ដានេះកចាបើកូនដាក់សញ្ញាអាស្ដានេះកចាដើម្បីឲ្យវាលឿនឲ្យវារហ័សកចូលចិត្តអានសៀវភៅដូចខ្ញុំដែរណាអញ្ចឹងកកន្លែងនេះកមានន័យចាមានន័យចំពោះនរណាម្នាក់ទៀតនៅក្នុងល្បះដែលអ្នកគ្រូបានដាក់នេះណាបញ្ជាក់ម្ដងទៀតខ្ញុំចូលចិត្តអានសៀវភៅប្អូនខ្ញុំក៏ចូលចិត្តអានសៀវភៅដូចខ្ញុំដែរចាអញ្ចឹងបើសិនជាយើងអត់ប្រើសញ្ញាអាស្ដានេះកកន្លែងនេះគឺវាគ្រាន់តែតួព្យញ្ជនៈមួយដែលយកមកដាក់ឲ្យអត់ន័យទេណាគ្រាន់តែតួព្យញ្ជនៈអញ្ចឹងបើសិនជាដាក់សញ្ញាអាស្ដានេះមកក៏ម្នាក់ទៀតប្អូនខ្ញុំហ្នឹងវាដូចខ្ញុំដែរចាឥឡូវទី2នោះណណាអ្នកគ្រូដាក់សញ្ញាឧទានមួយនោះណណារបៀបដូចជាភ្ញាក់ផ្អើលរបៀបដូចជាអឺរំភើបណាដែលប្រើពាក្យរំភើបនោះណអន់ណអន់ណគាត់មកហើយណែនោះណ ទីនេះទីកន្លែងនេះដែលយើងកំពុងរកអូយដូចអ្នកគ្រូសរសេរកន្លែងនេះដូចយើងកំពុងទៅដើរព្រៃណាហើយយើងស្មើស្មៃពីដើរព្រៃយើងឃើញថាអូទីកន្លែងនេះជាកន្លែងដែលខ្ញុំនោះណទីកន្លែងនេះជាកន្លែងដែលខ្ញុំធ្លាប់រកឥឡូវបានជួបវាហើយចាវារបៀបដូចជាភ្ញាក់ផ្អើលយើងអយើងសប្បាយចាយើងមើលនោះណចានោះនោះណអន់ណចានៅពេលដែលយើងដាក់សញ្ញាអត់ដាក់សញ្ញាអាស្ដានៅតែណនៅពេលដែលយើងដាក់សញ្ញាអាស្ដានៅតែអាណដដែលក៏បណ្ដាសញ្ញាដាក់ណសញ្ញាអាស្ដាកន្លែងនេះគឺមានន័យបញ្ជាក់ថាអូកន្លែងហ្នឹងវាអស្ចារ្យវាកន្លែងដែលពិសេសនេះតាមរបស់ដែលអ្នកគ្រូបង្កើតណាចាវាពិសេសដែលយើងកំពុងរកអូយល្អមែនទែនអមែនទែនចាគឺបញ្ជាក់ន័យកន្លែងហ្នឹងចាទី3យើងនាំគ្នាអង្គុយស្ដាប់ចម្រៀងដ៏ពីរោះក្រោមម្លប់ឈើដ៏ត្រជាក់ចាយើងនាំគ្នាស្ដាប់ចម្រៀងចាយើងនាំគ្នាស្ដាប់ចម្រៀងបើសិនជាអត់ដាក់ដវានៅតែវាគ្រាន់តែជាតួព្យញ្ជនៈមួយណាវាអត់មានន័យដែលឲ្យយើងដូចជាឧទាហរណ៍វាកាន់តែប្រសើរឡើងពាក្យកន្លែងហ្នឹងណាចាអញ្ចឹងកន្លែងនេះបើសិនជាយើងដាក់សញ្ញាអាស្ដាមកគឺដកន្លែងនេះគឺវាហៅថាវាមានន័យហើយវាអស្ចារ្យមើលស្ដាប់របស់អ្នកគ្រូបានបង្កើតយើងនាំគ្នាអង្គុយស្ដាប់ចម្រៀងដពីរោះចម្រៀងហ្នឹងវាពីរោះហើយប៉ុន្តែបើសិនជាយើងដាក់ដនេះមួយទៀតដពីរោះបានថាវាពីរោះណាស់ចាដពីរោះណាស់ក្រោមម្លប់ឈើដត្រជាក់ម្លប់ឈើហ្នឹងវាត្រជាក់ហើយចុះបើយើងថែមដហើយដាក់សញ្ញាស្ដាពីលើទៀតបាទវាហៅថាអូវាកាន់តែត្រជាក់វាអត់មានកន្លែងណាក្តៅវាត្រជាក់តែម្ដងនឹងគឺវាអត្ថន័យវាកន្លែងហ្នឹងហើយវាប្រកបនៅស្រៈខ្លីកន្លែងនេះដវាមានសំឡេងអវាបង្កប់នៅស្រៈអស្រៈខ្លីចាហើយក៏វានៅដនេះនៅពេលដែលប្រើសញ្ញាអាស្ដាក៏វាឲ្យសំឡេងហ្នឹងវាលឿនហើយរហ័សហៅថាវាកញ្ឆក់ឲ្យវាលហាដណាបើសិនជាយើងនិយាយថាព្យញ្ជនៈដទៅទេដព្យញ្ជនៈដអញ្ចឹងយើងដាក់សញ្ញាអាស្ដាដណាដពីរោះណាក្រោមម្លប់ឈើដត្រជាក់ចាអញ្ចឹងអ្វីដែលអ្នកគ្រូបានបង្រៀនហើយបង្ហាញកូននៅកន្លែងនេះចាអ្នកគ្រូសង្ឃឹមថាកូនទាំងអស់គ្នានឹងចងចាំណាទាំងនិយមន័យចងចាំទាំងការកំណត់សម្គាល់ហើយដឹងពីរបៀបប្រើណាកណហហើយថែមដមួយទៀតណាណាដជាកំណត់សម្គាល់កដណហនៅពេលដែលយើងដឹងថាសញ្ញាអាស្ដាហ្នឹងប្រើជាមួយអីគេប្រើជាមួយព្យញ្ជនៈអ្វីខ្លះចាអញ្ចឹងយើងបានស្គាល់អស់ហើយប្រើជាមួយព្យញ្ជនៈកដណហហើយរបស់ហើយអ្នកគ្រូបានពន្យល់ពាក្យនីមួយព្យញ្ជនៈដែលប្រើជាមួយនឹងសញ្ញាអាស្ដាវាយ៉ាងម៉េចអ្នកគ្រូបានបង្ហាញអស់ហើយអ្នកគ្រូសង្ឃឹមថាកូនទាំងអស់គ្នានឹងយកមេរៀនរបស់អ្នកគ្រូទៅអនុវត្តណាទាំងអស់គ្នានៅក្នុងថ្នាក់របស់កូនសូមព្រះប្រទានពរកូនគ្រប់គ្នាដូច្នេះអ្នកគ្រូសូម